្រិមត្រូវតែស្នេហ៍ជនជាទីមេត្រីយើងចាប់អារម្មណ៍ជាមួយនឹងព័ត៌មានដែលតាក់ទងទៅនឹងលោកអិតវិស្នាដែលគាត់គឺជាតំណាងហាងកាត់ដេរខ្មែរឌីហ្សាញទស្សនិកជនមួយចំនួនប្រកាសជាស្គាល់គាត់ហើយព្រោះថាគាត់គឺជាអ្នកច្នៃម៉ូដសម្លៀកបំពាក់មួយរូបហើយមានស្នាដៃតាមរយៈសម្លៀកបំពាក់របស់គាត់គឺមានការបង្ហោះនៅក្នុងបណ្ដាញសង្គមផងដែរអ្វីដែលកាន់តែពិសេសលោកក៏បានលើកឡើងថានៅក្នុងពេលបច្ចុប្បន្នលោកមើលឃើញថាសម្លៀកបំពាក់របស់ខ្មែរយើងគឺមានការជឿលឿនពីមួយចំនួនទៅមួយចំនួនហើយក្នុងនោះលោកក៏ប្រួយបារម្ភផងដែរចំពោះការច្នៃម៉ូដសម្លៀកបំពាក់ដោយច្នៃតាមការហូរចូលក៏ដូចជាជ្រាបចូលនៃវប្បធម៌សម្លៀកបំពាក់របស់បរទេសចូលមកក្នុងស្រុកខ្មែរយើងផងដែរខ្មែរ design កន្លងមកសូមគោរពអញ្ជើញទស្សនាទស្សនិកជនជាទីមេត្រីមួយចំនួនប្រកាសជាស្គាល់លោកអិតវាសនាជាមិនខានពុទ្ធសនាដៃរបស់លោកនៅក្នុងសង្គមគឺមានការល្បីល្បាញតាមរយៈការច្នៃនៅសម្លៀកបំពាក់ដ៏ស្រស់ស្អាតនិងមានភាពទាន់សម័យហើយមិនផ្លិចនៅអ្វីដែលជារបស់ខ្មែរជាពិសេសគឺសម្លៀកបំពាក់ដែលលោកបានលើកយកមកបង្ហាញនៅក្នុងកម្មវិធីសិក្ខាសាលាស្ដីពីការវិវត្តសម្លៀកបំពាក់អាពាហ៍ពិពាហ៍ក្នុងសង្គមខ្មែរតែម្ដងនៅក្នុងកម្មវិធីសិក្ខាសាលានោះផងដែរលោកគឺបានលើកឡើងថាក្នុងនាមលោកជាអ្នកឌីហ្សាញម៉ូដសម្លៀកបំពាក់គឺពិតជាឃើញថាការអភិវឌ្ឍក៏ដូចជាការវិវត្តនៃសម្លៀកបំពាក់ប្រពៃណីខ្មែរគឺមានការវិវត្តលឿននៅក្នុងនោះលោកក៏មានការប្រួយបារម្ភដែរព្រោះមានកន្លែងឌីហ្សាញម៉ូដសម្លៀកបំពាក់ច្រើនណាស់ហើយប្រសិនបើពួកគាត់នាំគ្នាឌីហ្សាញម៉ូដសម្លៀកបំពាក់ខ្មែរបែបបរទេសនោះហើយគឺជាការចម្លងនិងនាំឲ្យមានផលប៉ះពាល់ដូចនេះលោកស្នើឲ្យក្រសួងវប្បធម៌ត្រូវតែពង្រឹងនិងទប់ស្កាត់លើការឌីហ្សាញម៉ូដសម្លៀកបំពាក់ប្រពៃណីខ្មែរព្រោះថាកន្លងមកលោកធ្លាប់បានឃើញហើយគួរមានវិធីនានាការទប់ស្កាត់ភ្លាមៗផងដែរការវិវត្តសម្លៀកបំពាក់សម័យបច្ចុប្បន្នសម្លៀកបំពាក់ប្រពៃណីខ្មែរសម័យបច្ចុប្បន្នរាល់ថ្ងៃវិវត្តខ្លាំងមែនទែនជាពិសេសនៅក្នុងឆ្នាំចាប់ពីឆ្នាំ2017-2018រហូតមកដល់ពេលនេះគឺអត្រានៃការវិវត្តគឺច្រើនមែនទែនជាក់ស្ដែងនៅដល់ឡាយនៅក្នុងហាងខ្ញុំមួយចុះនៅបណ្ដាហាងផ្សេងផ្សេងទៀតគាត់មានច្រើនមែនទែនអញ្ចឹងយើងក៏ភ័យដែរភ័យរឿងការចម្លងវប្បធម៌របស់បរទេសភ័យដែរក៏ប៉ុន្តែជាក់ស្ដែងនៅក្នុងហាងរបស់ខ្ញុំគឺគោលបំណងគឺនៃអភិរិយរបស់ខ្មែរអ្វីដែលជារបស់ខ្មែរអ្វីដែលជាសម្បត្តិដែលផលិតដោយដៃខ្មែរគឺខ្ញុំនឹងជួយលើកស្ទួយនឹងអភិរិយសប្តាហ៍វាកំពុងតែវាវត្តនៅក្នុងកម្រិតរបស់ខ្មែរយើងនៅឡើយទេវាមិនទាន់មានទេក៏ប៉ុន្តែយើងភ័យខ្លាចតែរឿងថ្ងៃក្រោយទេកន្លងមកនោះខ្ញុំឃើញការប្រកួតបវរកញ្ញាថ្នាក់ជាតិរបស់យើងសម្លៀកបំពាក់ពេលខ្លះខាងអ្នករៀបចំ event គាត់ពេលខ្លះទៅខ្ញុំមើលទៅគិតថាគាត់មិនបានឆ្លងជាមួយក្រសួងទេជាពិសេសរោបរាត្រីសមោសរោបរាត្រីសមោសគឺគាត់ចម្លងពីបរទេសមានន័យថាចម្លងខ្លាំងពេកពេលខ្លះខ្ញុំឃើញបរទេសធំក៏ផ្លូវអីអញ្ចឹងគាត់អាចស្មាតោសប្រើភាសាដល់កលៀងស្ទើរតានឹងវាជាភាពអាក្រាតរបស់មនុស្សស្រីពេលខ្លះទៅខ្ញុំគិតថាម៉ូដសម្លៀកបំពាក់ឬក៏តារា model វាមិនមែនស្អាតទៅលើបញ្ហាអស់ទាំងនឹងទេវាមិនមែនស្អាតទៅលើអញ្ចឹងអញ្ចឹងទេអញ្ចឹងខ្ញុំសុំសំណូមពរដល់ក្រសួងជួយរដ្ឋបន្ទឹងនៅពេលដែលសម្លៀកបំពាក់ត្រូវឡើងលើឆាកជាតិនិងអន្តរជាតិសូមជួយថែរក្សាអ្វីដែលជាវប្បធម៌របស់ខ្មែរនិងជាតម្លៃសម្បត្តិរបស់ស្ត្រីខ្មែរ